ំកេងជាខូតមានភាពអស្ចារ្យជាខ្លះបបុនដឹងទេថាភ្នំកញ្ចកោតគឺជាកន្លែងដែលព្រះអង្គវិនិច្ឆ័យសីលោកធ្លាប់និមន្តមកមានលោកគ្រូសច្ចាំងចាប៉ុន្តែគាត់មកតែថ្ងៃសុទ្ធតែហ្មងថ្ងៃធម្មតាចេះអត់ជួបគាត់ទេយើងឡើងទៅលើកំពូលភ្នំកញ្ចកោតបាទបងប្អូនឥឡូវយើងជិតដល់ពាក់កណ្ដាលហើយលើកទី1យើងចាប់ដើមធ្វើដំណើរតទៅមុខទៀតបាទទីបំផុតខ្ញុំបានមកដល់លើបងប្អូនទេសភាពព្រៃភ្នំស្រស់ស្អាតណាស់បងប្អូនបងប្អូនគ្នាហើយស្អាតសឹងតែថាដូចជាឋានសួគ៌អញ្ចឹងបាទគ្រប់ជាសួរពុកម៉ែបងប្អូនបងប្អូនគ្នាថ្ងៃនេះវាត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងរៀនដលីបងប្អូននៅពីខាងក្រោយរបស់ខ្ញុំគឺជាភ្នំកញ្ចកោតហើយបងប្អូនធ្លាប់ឮអត់ថាភ្នំកញ្ចកោតមានភាពអស្ចារ្យឯកខ្លះហើយបងប្អូនដឹងទេថាភ្នំកញ្ចកោតគឺជាកន្លែងដែលព្រះអង្គវិនិច្ឆ័យសីលោកធ្លាប់និមន្តមកកំពូលភ្នំកញ្ចកោតបងប្អូនអាចទៅឃើញលឹមលឹមហ្នឹងគឺជាកំពូលភ្នំកញ្ចកោតតែម្ដងហើយភ្នំកញ្ចកោតគឺស្ថិតនៅខេត្តពោធិ៍សាត់បងប្អូនក្នុងវីដេអូមួយនេះខ្ញុំនឹងឡើងទៅលើកំពូលភ្នំខ្ញុំអត់ដឹងថាចំណាយពេលប្រមាណទេប៉ុន្តែវាជាលើកទី1របស់ខ្ញុំអញ្ចឹងខ្ញុំនឹងធ្វើយ៉ាងណាឲ្យបានដល់លើកំពូលភ្នំហើយទៅផ្ដិតយកវីដេអូផ្សេងៗជូនបងប្អូនអរគ្នាតាមដានទស្សនាអញ្ចឹងកុំភ្លេចទេបងប្អូនបាទយើងទៅតាមដានទាំងអស់គ្នានៅលើកំពូលភ្នំគេជិះកោតបាទបាទបងប្អូនឥឡូវយើងបានមកដល់គេជិះកោតបាទអញ្ចឹងទេយើងនឹងធ្វើដំណើរឡើងទាំងអស់គ្នាទៅលើកំពូលភ្នំតែម្ដងដោយតែខ្ញុំបានជម្រាបជូនបងប្អូនមុនមិញឥឡូវនេះយើងមកដល់ជើងភ្នំហើយអញ្ចឹងទីទៀតយើងនឹងឡើងទៅលើទាំងអស់គ្នាទៅមើលអន្តរភាពទូទៅតោះបងប្អូនទៅដើរទៅធ្វើដំណើរជាមួយខ្ញុំអ្នកគ្នាមកតោះបាទបងប្អូនតោះយើងឡើងទៅលើកំពូលភ្នំកិច្ចកោតទាំងអស់គ្នានៅលើភ្នំកិច្ចកោតនេះគឺលក្ខណៈបែបនេះបងប្អូនពេលដែលយើងឡើងមកយើងអាចឡើងដោយម៉ូតូឬកឡានអីបានទេអញ្ចឹងបងប្អូនអ្នកគ្នាត្រូវឡើងបែបផ្ទាល់ជើងហ្មងដើរឡើងអញ្ចឹងហ្មងខ្ញុំគិតថាមានបងប្អូនខ្លះឆ្ងល់ប្រហែលជាមិនខុសពីខ្ញុំទេខ្ញុំចង់ដឹងថាពេលដែលឡើងលើកំពូលភ្នំកិច្ចកោតនោះឡើងបែបណាអញ្ចឹងទម្រង់បែបនេះបងប្អូនណាយើងមានថ្មមិនអីឡើងប៉ុន្តែមិនសូវជាឧបសគ្គប្រមាណទេបងប្អូនពូយើងមានថ្មឡើងគាត់ថាសម្រាប់អ្នកដែលមិនសូវមានកម្លាំងគឺពិបាកបន្តិចបាទសម្រាប់ខ្ញុំក៏យើងហត់ដែរប៉ុន្តែវាអត់ជាបញ្ហាទេបងប្អូនអរគុណដើម្បីបានផ្ដិតជូននៅវីដេអូជូនបងប្អូនអរគុណបានទស្សនាបាទនៅលើភ្នំកិច្ចកោតនេះបងប្អូនអរគុណធ្លាប់តែឮល្បីសុសសាយអំពីរឿងហេតុដ៏អស្ចារ្យនៅលើកំពូលភ្នំកិច្ចកោតហើយភ្នំនេះទៀតសោតក៏ព្រះអង្គវិនិច្ឆ័យលោកធ្លាប់មកនិមន្តមកជាងថ្ងៃនេះយើងទៅធ្វើដំណើរឡើងទៅលើកំពូលភ្នំឲ្យដល់កំពូលហ្មងបងប្អូនបាទវាជាលើកទី1មិនដែលបងហនុមានមកលើកនេះមកប្រហែលដងហើយមក4លើក5លើកហើយច្រើន4 5លើកហើយបាទអូមែនលើកទី1ចឹងទេអត់ទេច្រើនលើកប៉ុន្តែលោកគ្រូលើកទី1បាទខ្ញុំលើកទី1ហត់ដែរគ្រូមកចឹងរៀងហត់ខ្ញុំទុំឡើងអត់ប្រហែល30ម៉ែត្រប៉ុន្តែវារៀងហត់ខ្លាំងបាទអត់អីទេសួរចំណាប់អារម្មណ៍លោកគ្រូវិញពេលដែលឃើញទិដ្ឋភាពភ្នំកិច្ចកោតដបងយ៉ាងម៉េចដែរខ្ញុំមានអារម្មណ៍ថាប្លែកមែនទែនប្លែកយ៉ាងម៉េចប្លែកម៉េចស្រស់ស្អាតហើយបាទអានេះលក្ខណៈថាយើងធ្វើដំណើរបាទឡើងដោយជើងផ្ទាល់ហ៎បាទលោកគ្រូដឹងកន្លែងនេះពីមុនឡើយណាមិនមែនអញ្ចឹងទេអញ្ចឹងមិនមែនអញ្ចេះទេពីមុនជាមួយយ៉ាងម៉េចដែរបាទពីមុននេះចេះអូអញ្ចឹងបាទព្រៃសុទ្ធតែម្ដងអូពីមុនលក្ខណៈព្រៃអញ្ចេះព្រៃអញ្ចេះណាអូអត់មានមានន័យថាអានេះបើន័យថាពេលពីនេះមានន័យថាលោកគ្រូបន្ថនណាអូគាត់ប្រមូលគ្នាមកណាមានថាអ្នកដែលគេស្ម័គ្រចិត្តមកដល់រៀបអញ្ចឹងរៀបធ្វើជាអញ្ចឹងឯងបានមានផ្លូវដើររាល់ថ្ងៃហ្នឹងអញ្ចឹងគឺថាចំនួនព្រះអង្គ10ឆ្នាំមុនណាព្រះអង្គមិនមែនផ្លូវអញ្ចេះទេ
ផ្លូវអូយើងចោះមកចេះវាមានផ្លូវចេះផ្លូវយ៉ាងដើរមកវាអត់ស្រួលបាទឥឡូវនេះឥឡូវនេះបទពិភាក្សាឥឡូវនេះគឺយើងមានសូឡាភ្លើងសូឡាមានសូឡានៅបាទចឹងថាពុកម៉ែបងប្អូនចេះពុកម៉ែបងប្អូនមួយចំនួនដែលគាត់លោកយាយចាស់ចាស់ណាដែលគាត់ចង់មកគាត់ថាអូយផ្លូវនឹងយ៉ាងម៉េចតើលោកប្អូនលោកក្មួយអើយគាត់សួរខ្ញុំច្រើនណាដល់ពេលឥឡូវយើងមើលទិដ្ឋភាពផ្លូវចេះបាទលោកយាយអាយុ60 70ណាគាត់អាចចេញមកបានអត់មានបញ្ហាទេប៉ុន្តែកុំឲ្យមកគ្នាតឯងមកមានកូនមានអីលើចង់ទៅលើបាទបាទនេះតោះឥឡូវយើងបានមកដល់នៅពាក់កណ្ដាលហើយអានេះចាត់ទុកពាក់កណ្ដាលហើយហ្នឹងមកនោះអត់ទេនៅពាក់កណ្ដាលហើយចឹងនៅខ្ពស់ទីទេឡើងផតនេះមកដល់ពាក់កណ្ដាលយ៉ាចឹងថាកន្លែងនេះចកេះកេះភ្នំអានេះតាមតែចកេះណាបាទចកេះភ្នំហ៎បាទបាទបងប្អូនអរគុណអញ្ចឹងឥឡូវយើងទៅដល់ចកេះទេប៉ុន្តែអញ្ចឹងមានន័យថាយើងសល់រៀងគូសំតិចដែរណាអូឆ្ងាយឡើងដល់កពូលណាបាទបាទខាងនោះមួយមានគេលក់អីលក់អីនៅទីហ្នឹងគឺស្អាតអញ្ចឹងសរុបមកផ្លូវនេះការពីដើមឡើយការដែលព្រះអង្គវិនិច្ឆ័យសិលោកមុនមកហ្នឹងអត់មានចេះទេបាទចេះទេមានថ្មមានអីមានដាក់រៀបចំផ្លូវដើរចេះទេបាទចេះគ្រូនិយាយថាពីដើមឡើយណាបាទអត់មានទឹកនោះលើទេអញ្ចឹងទឹកនោះលើអត់មានទេមានតែនៅខាងក្រោមចេះអញ្ចឹងព្រះអង្គចាន់នេះនៅពេលអញ្ចឹងមាននេះណាលោកអត់អាចដងទឹកខ្លួនឯងបានទេមានញោមស្រីញោមប្រុសលោកញោមធរណាបាទចោះម្ដងហ្នឹងហើយឲ្យលោកទូចដងនៅណាដងនៅណាមិនដឹងថាដងនៅកន្លែងណានេះនេះកន្លែងនេះកន្លែងនេះអូដងនៅកន្លែងនេះនោះកន្លែងនោះកន្លែងនោះមានពីដឹងមានជ្រោះណាពេលខែវស្សាមកទឹកហូរស្អាតអូខេស្អាតណាសរុបសេចក្តីមកអ្វីដែលហនុមានដឹងពួកមានទាំងអស់នេះគឺបានធ្លាប់សុភាម្ដងហើយបានដឹងហើយដឹងអូខេអញ្ចឹង9គីឡូឆ្ងល់តាហីហនុមានទៅតែនឹងជំនន់ក្រោយដែរមិនបានដឹងគឺដោយសារតែដឹងពួកមានបងហនុមានគាត់ធ្លាប់សុភាម្ដងហើយជុំមកលោកនេះជុំ5ដងហើយមែនទេជុំ5ដងអញ្ចឹងដឹងពួកមានច្រើនអញ្ចឹងបងប្អូនអ្វីដែលខ្ញុំចង់បញ្ជាក់ជូនបងប្អូនគឺថាអញ្ចេះកន្លែងដែលផ្លូវនេះគឺថាចង់បញ្ជាក់ថាការពីដើមឡើយព្រះអង្គវិនិច្ឆ័យសិលោកមនមកមិនមែនផ្លូវចេះទេមិនផ្លូវចេះទេប៉ុន្តែបងច័ន្ទមនីលោកមកក្រោយលោកគ្រូណាលោកគ្រូវិនថនចាប់តាំងពីគាត់នៅលោកនៅជាប្រសងធ្វើតដងនៅតានេះឯងនៅភ្នំហ្នឹងឯងពីដើមមកគាត់អាយុ21ឆ្នាំមកហ្នឹងអូមកអាយុ21ឆ្នាំហ្នឹងឯងគាត់ធ្វើនឹងយូរហើយតាំងពីយើទៅគឺយូរមិនដឹងកាលទេខ្ញុំអត់ហ៊ាននិយាយប្រាប់ពេលណាទេណាបាទគាត់និយាយមកថាគាត់ធ្វើនៅកន្លែងហ្នឹងឥឡូវចង់ដឹងថាទិដ្ឋភាពនៅខាងលើមិនយើងឡើងបាទបងប្អូនអញ្ចឹងពេលដែលយើងឡើងមកហត់កន្លែងនេះយើងអាចកន្លែងនេះគេឲ្យយើងអង្គុយសម្រាកតិចតួចបានបងប្អូនណាតោះយើងឡើងទៅលើបន្តបាទបងប្អូនឥឡូវយើងជិតដល់ពាក់កណ្ដាលហើយចឹងយើងចំណាយពេលឡើងលើភ្នំកញ្ចកូតនេះប្រហែលជាខ្ទង់ចំបីថាកន្លះម៉ោងដឹងបងប្អូនអេមិនដឹងច្បាស់ទេតែឥឡូវយើងឡើងដល់គ្នាតោះបាទបងប្អូនពេលដែលយើងមកដល់កន្លែងនេះបងប្អូនងាកទៅមើលទេសភាពដូចខាងក្រោមដែលយើងដើរផ្លូវមិញណាមើលទៅគឺស្អាតខ្លាំងមែនទែនបាទហើយនៅវាស្រែអូឆ្ងាយដាច់សលឹមក៏ពិតបងប្អូនផ្លូវនេះខ្ញុំចង់និយាយថាអញ្ចេះនៅលើភ្នំកញ្ចកូននេះអត់ស្រួលអត់ស្រួលរទេបើសិនជាបងប្អូនអ្នកដែលធ្លាប់មកអាចថាចំណាយពេលបន្តិចដើម្បីនឹងរកភ្នំមួយនេះបងប្អូននៅចង់វិញអត់ទៅដល់ទេអត់ទៅចកេះភ្នំឯណាចកេះភ្នំវ៉ាវបងប្អូនមើលទៅស្ទាបកប់សេរីមកដើរលឿនតិចមកអីយ៉ាហនុមានហើយនឹងគុកសង្ឃឹមបើដើរលឿនតិចមកបាទអូតិចទៀតយើងទៅឃើញហើយចឹងកន្លែងនេះគំរូបាទគំរូពុទ្ធរូបបាទបងប្អូនណាគឺពុទ្ធរូបព្រះអង្គពុទ្ធរូបប្រាក់អ្នកបាទ
បុកគ្រឹះហ្នឹងព្រះអង្គចន្ទមនីលោកមកមកផ្ទាល់អូបុកគ្រឹះតែបុកគ្រឹះហើយហើយហើយអូខេធ្វើភ្នែនណាបាទបាទបាទគាត់តែភ្នែនគាត់តែមកភ្នែនតឹងចេះហ្នឹង10ម៉ែត្រវ៉ា10ម៉ែត្រធំអូកំពុងងាកទៅក្រោមអូនេះក្លែងនេះគឺថាសានេះនេះហ្នឹងបានអូជួយដេថាពីគេដែរម្ដងទឹកឯងបាទបងប្អូននេះបងប្អូនឃើញជ្រោះកន្លែងហ្នឹងអត់បាទកាមេរ៉ាយើងផ្ដិតយកកន្លែងជ្រោះហ្នឹងតិចអញ្ចឹងកន្លែងជ្រោះកន្លែងហ្នឹងឯងដែរទឹកព្រះអង្គលោកប្រើប្រាស់កាលពីមុនហ្នឹងណាបាទទឹកលលែងហ្នឹងទឹកស្អាតបាទជ្រោះនៅហ្នឹងតែលោកអស់ទឹកឯណោះអូជ្រោះកន្លែងហ្នឹងពេលខែវស្សាឯណាបាទខែវស្សាវាធ្លាក់ពីលើនោះហ្នឹងមែននេះបាទពេលខែវស្សាធ្លាក់ពីនោះហ្មងអឺធ្លាក់ពីណាបងនោះពីលើមកបាទបាទអត់ដល់នេះស្អាតទៅធ្លាក់ហ្នឹងអូកន្លែងនេះបងឯងបាទជ្រោះហ្នឹងហូរទឹកស្អាតណាពេលខែវស្សាបាទបាទទៅអស់ទឹកលីងអស់ទឹកលីងហើយយើងពីសម្លេងចាប់អូព្រោះរវងសម្លេងសម្លេងធម្មជាតិសម្លេងចាប់ព្រឹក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 សម្លេងសัตว์បាទសម្លេងសัตว์នេះគ្រូបាទឡើងមកដល់ចិត្តពាក្យកដាលវាអត់ធ្វើចោតប្រហែលនេះផ្លូវលក្ខណៈបែបនេះបងឃើញទេបាទអាហ្នឹងដូចជាលក្ខស្រួលទៅវិញធ្វើដំណើរជាងបងប្អូនស៊ូបន្តិចមកស៊ូអាកន្លែងពេលឡើងដំបូងបន្តិចដល់ពេលយើងមកដល់កន្លែងកដាលនេះរៀងអត់ស្ទើរចោតទេជាងយើងងាយស្រួលក្នុងការធ្វើដំណើរប៉ុន្តែចង់ជម្រាបបងប្អូនថាអត់ទាន់ដល់ទេបងប្អូនដែរនៅតាមថ្មគេដាក់ស្គរគ្របដាក់អីអញ្ចឹងទេបាទតោះឥឡូវយើងទៅមើលបន្តតោះគ្នាបាទអូបងប្អូនខ្ញុំបានមកដល់នៅកន្លែងតាមផ្លូវនេះថ្មឡងប៉ិនណានៃបងប្អូនណាបាទថ្មធំធំមែនតើនេះថ្មនៅលើភ្នំនឹងតែម្ដងបងប្អូនធំណាស់បាទថ្មនោះធំមែនតើបាទហើយនោះសុទ្ធតែថ្មធំធំណាស់បងប្អូនឡើងមកលើដែរលើគឺលក្ខណៈបែបនេះណោះចា៎បងហើយខ្លឹបបងប្អូនខ្លឹបមកម្ដងឯនេះខ្ញុំមកជួប3ដងតែណាជួប3ដងហីចាអូហើយមិនឡើងមកមានគោម្ដងឯគេដែរអូមកលេងបងនៅសាបងក៏ដែរបានមកអូហើយបងមកពីកណាវិញអូជួបបាទមកពីកណាវិញអូខ្ញុំមកពោសាបងមកពោសាជិះនេះដែរហ៎បាទតែគាត់ថាយើងនៅចិត្តតែដល់មកអញ្ចឹងណាបងអូគាត់មកបានស្គាល់អញ្ចឹងណាអញ្ចឹងអូបាទហើយលឺយ៉ាងម៉េចដែរបានឡើងមកលើភ្នំនេះទៅសាលើភ្នំយើងមើលទៅសុំចូលតិចអូយ៉ាងម៉េចដែរអូនប្រសានៅលើភ្នំយើងមើលទៅមានលក្ខណៈទេសភាពល្អបាទបាទហើយខ្យល់អាកាសក៏និយាយរួមទៅវាល្អទាំងព្រមអញ្ចឹងណាបងបើយើងតាក់ទងជាមួយនឹងទីតំបន់ផងជាតំបន់មួយដែលគេគោរពបូជាច្រើនតាក់ទងជាមួយពុទ្ធសាសនាអូបាទហើយបើលឺថាទីតំបន់គោរពបូជាតាមរយៈអីដែរដូចចឹងក្នុងការផ្សព្វផ្សាយហើយនឹងប្រជាពលរដ្ឋនៅក្នុងតំបន់បាទបើភីច្រើនដែលខ្ញុំដឹងតាំងពីដើមគឺមិនតាន់សបស្ាយគឺវាជាប្រដ្ឋនៅក្នុងតំបន់លបីភ្នំកាច់ចកូតអូអញ្ចឹងមានន័យថាពីមុនឡើយអ្នកដែលនៅក្នុងខេត្តពោធិ៍សាត់ហ្នឹងគឺថាគាត់និយមមកភ្នំនេះមកអញ្ចឹងណោះបាទបាទតើតាលើទេមានអ្នកសបស្ាយមានអីអញ្ចឹងទៅក៏មានអ្នកដែលពីចម្ងាយផ្សេងផ្សេងមកអញ្ចឹងទៅប៉ុន្តែកន្លែងនេះគឺពីដើមគឺគេមកធម្មតាចាមកតាំងពី2017 18អូកាលជំនាន់ខ្ញុំមកមួយម៉ាក់ខ្ញុំ2017កាលនោះកាលនោះមិនដែរកន្លែងដើរផ្លូវអញ្ចឹងឬក៏មិនដែរផ្លូវអត់សូវវាអញ្ចឹងឯងបងផ្លូវរៀងមានព្រៃមានអីអញ្ចឹងអត់តាន់មានភ្លើងអញ្ចឹងទេកាលមុនណា
មកជំនន់មួយចាស់ចាស់ទៅគាត់យកទឹកយកអីមកមកគោរពបូជាហើយសុំទឹកនឹងយកទៅប្រោះព្រំនៅនេះគេជំនឿគឺគោរពបូជាទៅលើអីខ្លះដែរបងប្អូនសច្ចាំងចាប៉ុន្តែគាត់មកតែថ្ងៃសិលឯងហ្នឹងធម្មតាចេះអត់ជួបគាត់ទេអូថ្ងៃធម្មតាចេះអត់ជួបទេសច្ចាំងគាត់នៅលើកំពូលភ្នំនេះឬក៏បិចប្អូននៅលើកំពូលភ្នំខេត្តជកតលើបងនៅលើនៅលើទីនោះមកតង់នេះកន្លែងលេងកំសាន្តតិចតិចមានទិដ្ឋភាពនៅលើនឹងស្អាតបងមកថ្ងៃហ្នឹងអត់ជួបគាត់ទេដោយសារគាត់នៅក្រៅអញ្ចឹងណាដូចនៅមានន័យពេញនៅអីចឹងមានន័យថានៅកៅពីថ្ងៃសិលគឺគាត់អាចគាត់អត់ឡើងមកលើកំពូលភ្នំនេះទេអាចថាគាត់ទៅណាទៅណាយើងអត់ដឹងទេណាប៉ុន្តែពេលដែលថ្ងៃសិលគឺគាត់នឹងឡើងមកលើកំពូលភ្នំកិច្ចកោតនេះចានេះគឺតែសម្រាប់អូនពុទ្ធធ្លាប់ជួបទេធ្លាប់ជួបនេះចាំតើខ្ញុំជួបការជំនន់មកមួយម៉ាក់ខ្ញុំប្រហែលជាទុកឆ្នាំណាដែរ2017 2018ពេលនោះពេលដែលជួបផ្ទាល់អាការៈយ៉ាងម៉េចដែរបងអូគាត់របៀបថាសុំសិលពេលល្ងាចឡើងបលប់ឡើងគាត់ស្លៀកពាក់សទៅសុំសិលហើយយើងអង្គុយសុតធွားសុតអីមួយគាត់ចឹងណាបងយប់ឡើងបលប់ពេលបលប់ថ្ងៃសិលរងថ្ងៃសិលចាហើយពេលដែលធម្មតានៅក្នុងតំបន់នេះពេលថ្ងៃសិលមានមនុស្សមកច្រើនទេច្រើនបងថ្ងៃសិលមកទាំងឡានថ្ងៃសិលមកទាំងឡានចាមានអ្នកចម្ងាយផងអ្នកនៅស្រុកនេះផងចឹងទៅចាចឹងបានគេថាគេដឹងថាអូឲ្យថ្ងៃសិលថ្ងៃសិលគឺដឹងថាអាចមកជួបអ្នកសច្ចាំងមានប្រមាណរូបដែរអ្នកសច្ចាំងនៅនេះមានតែមួយព្រះអង្គឬក៏មួយរូបឬក៏មានច្រើនរូបនិយាយទៅបើតាមខ្ញុំដឹងដូចរបៀបថាគាត់លោកគ្រូតែមួយរូបទេតែកូនសិស្សប្រហែលជា2 3ដែរអូមានន័យថាអ្នកសច្ចាំងនៅនេះគឺដែលគ្រូធំហ្នឹងគឺមានតែមួយរូបទេប៉ុន្តែមានគុណសិស្សផ្សេងៗទៀតច្រើនរូបទៀតចា៎បាទអូអូខេខាងបាត់ដបងអូខេបាត់ដបងអញ្ចឹងអរគុណបងច្រើនណាអរគុណច្រើនអរគុណបងប្អូនអរគុណបងប្អូនអូខេជម្រាបសុខសប្បាយបងប្អូនតោះបងប្អូនមិញយើងបានជួបជាមួយនឹងបងស្រីហើយនឹងបងប្រុសដែលគាត់ជាអ្នកនៅក្នុងតំបន់នេះហើយដោយដែលបងប្រុសនិងបងប្រុសគាត់បានជម្រាបមិញអញ្ចឹងថានៅលើភ្នំកិច្ចកោតនេះមិនមែនទៅតែល្បីឥឡូវលើនេះទេក៏ប៉ុន្តែនៅលើភ្នំកិច្ចកោតនេះគឺថាល្បីយូរមកហើយក៏ប៉ុន្តែពីដើមឡើយហ្នឹងគឺថាល្បីតែអ្នកនៅក្នុងតំបន់អត់ដល់អ្នកក្រៅទេតែឥឡូវនេះគឺមានអ្នកដែលមកពីខាងខេត្តឆ្ងាយមកពីខាងភ្នំពេញអីចឹងទៅអញ្ជើញមកច្រើនអញ្ចឹងណាបងប្អូនទៅបាទហើយអ្វីដែលខ្ញុំគាត់សង្កល់មួយទៀតគឺត្រង់ថាថ្ងៃនេះខ្ញុំមកនឹងអត់ថ្ងៃសិលទេអញ្ចឹងប្រហែលជាអត់បានជួបគ្រូដែលគាត់ថាគាត់អ្នកនៅសច្ចាំងនៅនេះបងប្អូនអរគុណបាទតោះបងប្អូនឥឡូវយើងទៅមើលខាងលើទាំងអស់គ្នាបងប្អូនតោះតាបងប្អូនអូបងប្អូនណាគេនឹងអ្នកស្រុកនេះឬក៏អីអូអពូនមើលច្រឡំហនុមានអពូនបងហនុមានគាត់ឡើងទៅលើឡើងទៅអីបងឡើងទៅអីហ៎ហនុមានឡើងទៅអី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 អូបងប្អូនបាទអឺចាស់ទឹកចាស់ដីនៅតំបន់នេះសុំពិសាព្រីងមួយបាទសុំពិសាព្រីងមួយហនុមានគាត់ឡើងអូរស់បងអពូនបេះព្រីងនៅលើខ្ញុំកិច្ចកោតប៉ុន្តែសុំហើយសុំម្ចាស់ទឹកចាក់ដីនៅនេះហើយបងប្អូនណាបាទបាទបាទសាក់ភ្លក់ព្រីងមួយមកព្រីងធម្មជាតិតាមម្ចាស់ទឹកប្តីអនុក្រឹត្យដល់កូនចៅបានហើយបានហើយមកហើយបានហើយហនុមានគេហូបឯងរួនអញ្ចឹងដូចឲ្យខ្ញុំរើសហូបដល់ហនុមានក៏អត់ដែរបេះព្រីងបងប្អូននោះបងប្អូនមើលហនុមានក៏អត់ដែរបេះព្រីងឯងដល់ពេលអញ្ចឹងពេលដែលគេបេះព្រីងក៏រួនទាំងរូនអញ្ចឹងវាជ្រុះលើដីអស់លីងបាទព្រីងស្អាតមែនអាមបើទេល្វីងតិចតិចតិចខ្លាញ់បាទសំលេងដល់ព្រៃ
តពុកម៉ែបងប្អូនខ្ញុំបានមកដល់ពាក់កណ្ដាលហើយបាទមកដល់ពាក់កណ្ដាលនៃកំពូលភ្នំកិច្ចកោតអញ្ចឹងយើងនឹងតស៊ូពាក់កណ្ដាលទៀតនឹងទៅដល់ជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបងប្អូនប៉ុន្តែបងប្អូនមើលមើលរូបលលាក្បាលនៅខាងលើខ្ញុំបាទបងប្អូនណាលលាក្បាលបងប្អូនអូអវសាននៃជីវិតរបស់មនុស្សយើងគ្រប់គ្នាអញ្ចឹងបាទមិនថាក្រល្អមានក្រទេគឺចែងអញ្ចឹងមានន័យថាអញ្ចឹងបងប្អូនមានន័យថាលលាក្បាលនេះគឺនៅលើពាក្យកណ្ដាលនៃព្រំកិច្ចកោតហើយលលាក្បាលនេះគឺដូចជាការបង្ហាញមួយថាជីវិតរបស់មនុស្សយើងទីបំផុតគឺអត់មានសល់អ្វីទេទ្រព្យសម្បត្តិប្រពន្ធកូនមិនអាចយកទៅបានទេបងប្អូនណាបាទបាទបងប្អូនឥឡូវខ្ញុំមកដល់នៅពាក្យកណ្ដាលហើយហើយបងប្អូនមើលទៅណោះបាទគាត់នៅខាងនោះអានេះយើងគាត់ថាថតពីចម្ងាយជូនបងប្អូនដល់គ្នាទៅណាបាទគាត់ខ្ទមទូចនេះគឺជាគាត់របស់លោកគ្រូវណ្ធននៅគាត់ប៉ុណ្ណឹងបងប្អូនណាបាទគ្រូគាត់ហ្នឹងហើយនៅលើនេះបាទនៅលើនេះគេហៅថាភ្នំកាច់ចង្កូតបុរីកសាងដោយបាទរុនវណ្ធនងាប់បងប្អូនអរគ្នាតោះយើងមើលទេសភាពស្អាតស្អាតខ្លាំងហើយយើងមើលពីខាងនេះមុនបងប្អូននៅខាងនេះមានសេះហើយនឹងទេសភាពទេសភាពនៅពីខាងលើមើលទៅមានកន្លែងតោងហើយមានខ្ទមទូចទូចនៅបាទហើយមើលទេសភាពទៅពីខាងនេះគឺស្អាតស្អាតបាទស្អាតស្អាតខ្លាំងមែនទែនបងប្អូនណាបាទហើយមើលខាងនេះវិញបងប្អូនតោះបាទងាកមើលខាងនេះបាទបងប្អូនមើលមកខាងនេះគឺហើយមានបាទផ្សេងផ្សេងកន្លែងនេះគឺមានទេសភាពច្រើនបងប្អូនបាទបាទអញ្ចឹងខ្ញុំជុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកមើលទស្សនវិជ្ជាទូទៅនៅលើអូនអ្នកដែលបានធ្លាប់មកបងប្អូនឃើញអំពីទស្សនវិជ្ជាទូទៅបាទបងប្អូនមើលបាទទស្សនវិជ្ជានៅលើតាយើងមានរូបច្រើនណាបងប្អូនបាទមានទន្សាយមានសេះបាទមាននេះនេះមានតង់ពីតកែបងប្អូនណារូបតកែនៅលើនេះបាទហើយបាទមានកងោកមានហ៊ូអានេះសត្វអីគេនេះបងប្អូនបាទដូចនៅក្នុងរឿងបាទតោះបងប្អូន